សូមអរគុណលោកអ្នកដែលបានបើកស្ដាប់ការផ្សាយវិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះមកប្រំពីយប់កម្មវិធីព័ត៌មានដោយប៉ុនសុផាន់ដំណើរទស្សនកិច្ចរបស់ប្រមុខការទូតជប៉ុននៅកម្ពុជាថ្ងៃនេះក្រៅពីជំនួយជប៉ុនចង់ឃើញការបោះឆ្នោតនៅកម្ពុជាឆ្លោះបញ្ចាំងអំពីឆន្ទៈរបស់ពលរដ្ឋវិទ្យុអេស៊ីសេរីថាលោកជុនច័ន្ទបុតមិនមែនជាចារកម្មរបស់រដ្ឋាភិបាលកម្ពុជាទេអាឡម៉ង់បន្តឆ្ងល់នឹងហេតុការណ៍ប
ជំនួបរវាងរដ្ឋមន្ត្រីការបរទេសជប៉ុននិងនាយករដ្ឋមន្ត្រីនិងជំនួបដាច់ដោយឡែកជាមួយនឹងលោកប្រាក់សុខុនរដ្ឋមន្ត្រីការបរទេសកម្ពុជាលោកជុំសន្តិរីអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាបានថ្លែងប្រាប់អ្នកសារព័ត៌មានថាគ្មានឡើយរបៀបវារៈពីបញ្ហានយោបាយនៅកម្ពុជាយ៉ាងណាក៏ដោយបើតាមលោកពុយគៀអ្នកឆ្លើយឆ្លងសារព័ត៌មានជប៉ុនឃ្យូដូវិញបានប្រាប់វិទ្យុបារាំងអន្តរជាតិថានៅក្នុងជំនួបប្រាប់មិញ
ចង់ឃើញចឹងណាបាទអត់និយាយដល់រឿងចរចានយោបាយអីដូចដែលទីប្រឹក្សាប៉ុនទេឬយ៉ាងម៉េចអត់ទេអត់ទេអត់និយាយដល់នឹងផងគាត់និយាយខ្លីប៉ុណ្ណឹង បាទបើតាមលោកពុកគេយល់ថាតើវិជាការទូតគេនិយាយរបៀបហ្នឹងមានន័យយ៉ាងម៉េចបាទតធម្មតាគេស្ទីបស្ទងពីមុនទីប្រឹក្សារបស់គេមកម្ដងហើយហើយគេបាននិយាយម្ដងហើយហើយដូច្នេះគាត់ឡើយហ្នឹងគេថែមតិចទៀតហ្នឹងវាគ្រប់គ្រាន់ហើយសំខាន់រដ្ឋាភិបាលកម្ពុជាហាក់ដូចជាបញ្យល់ទៅមើលទៅច្បាស់លាស់ហើយដូច្នេះបើគាត់និយាយលើសហ្នឹងវាមិនជាបានផលអីលើសហ្នឹងដែរនាំទៅល្អក៏ពីព្រោះមុននេះហ្នឹង ជំនួយវិស័យអាស៊ីសេរីបានចេញប្រកាសមួយនៅថ្ងៃនេះដោយបដិសេធថាលោកហ៊ុនវុធីហៅជុនច័ន្ទបុត្រអនុប្រធានវិស័យអាស៊ីសេរីជាភាសាខ្មែរមិនមែនជាចារកម្មរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននោះទេការបដិសេធជាផ្លូវការនេះគឺបន្ទាប់ពីបណ្ដាញផ្សព្វផ្សាយដែលស្និទ្ធនឹងរដ្ឋាភិបាលកម្ពុជាបានបន្តចេញផ្សាយសម្លេងសន្ទនារវាងលោកជុនច័ន្ទបុត្រនិងមេតបម្នាក់ដែលបង្ហាញអំពីការជួបសន្ទនាគ្នាមួយនៅភ្នំពេញ
ការចុះប្រកាសរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងមន្ត្រីរបស់លោកមកលើលោកជុនច័ន្ទបតថាជាការចុះប្រកាសខ្វះភាពសុចរិតនិងខ្វះសច្ចភាព គូជំរាបជូនថានៅពេលសម្ដែងសម្ដាជាមួយនិស្សិតនិងអ្នកគាំទ្រប្រហែល800នាក់នៅក្នុងទីក្រុងស៊ីដនីកាលពីថ្ងៃទី16ខែមីនាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសថាលោកជុនច័ន្ទបតគឺជាចារកម្មរបស់លោកយូណាមកហើយលោកប្រមុខរដ្ឋាភិបាលខ្មែរបានបន្តអះអាងទៀតថាលោកជុនច័ន្ទបតដែលល្បីខាងវោហារស័ព្ទធ្លាប់បានពឹងពាក់ឲ្យឧត្តមសេនីយ៍ឯកម៉ៅសុផាន់មេបញ្ជាការកងពលតូចលេខ70និងឧត្តមសេនីយ៍ឯកហ៊ុនម៉ា
ក៏ប៉ុន្តែនៅក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួនលោកហ៊ុនម៉ាណែតនិងលោកម៉ៅសុផាន់ផងដែរនោះសម្រាប់វិទ្យុអេស៊ីស្រីអនុប្រធានផ្នែកខេមរៈភាសារបស់ខ្លួនមិនបានរំលោភគោលការណ៍ស្ថាប័ននេះទេនេះបើតាមសេចក្តីប្រកាសព័ត៌មានដដែលសូមជម្រាបជូនដែលថាប៉ុន្មានថ្ងៃកន្លងមកនេះ គេហទំព័រ Fresh News ដែលស្និទ្ធនឹងរដ្ឋាភិបាលកម្ពុជានៅតែបន្តផ្សព្វផ្សាយខ្សែអត្តសម្លេងនៃការជួបសន្ទនារវាងលោកជុនច័ន្ទបុត្រនិងលោកឧត្តមសេនីយ៍ឯកម៉ៅសុផាន់មេបញ្ជាការកងពលតូចលេខ 70
នៅក្នុងខ្សែអត្តសម្លេងនោះគឺមាននយោបាយពីបញ្ហាមួយចំនួនដូចជាការសុំការពារសវត្ថិភាពលោកជុនច័ន្ទបតករណីបាញ់សម្លាប់លោកកែមលៃនិងតាកតងរឿងគណៈបកប្រឆាំងជាដើមក៏ប៉ុន្តែនៅក្នុងសេចក្តីប្រកាសរបស់វិទ្យុអស៊ីសេរីក៏ដូចជាការបកស្រាយរបស់លោកជុនច័ន្ទបតលោកបានទទួលស្គាល់ពីការសន្ទនានោះមែនតែថាសម្លេងនោះត្រូវបានគេកាត់ច្រាប់មួយផ្នែកហើយកែនិងកាត់តជាការប៉ុនប៉ងរបស់អាជ្ញាធរដើម្បីបន្សាបសម្លេងឯករាជ្យ នៅបឹងតាមួយសប្តាហ៍ទៀតតែប៉ុណ្ណោះពិធីបុណ្យចូលឆ្នាំខ្មែរនឹងមកដល់អំឡុងពេលនេះអាជ្ញាធរក្រុងប៉ៃប៉ែតបានកត់សម្គាល់ថាពលរដ្ឋពលករខ្មែរធ្វើការនៅថៃបានសម្រុកវិលមកស្រុកកំណើតច្រើនជាងឆ្នាំមុនចំណែកមន្ត្រីសង្គមស៊ីវិលវិញមើលឃើញថាពលករខ្មែរបានចំណាយលុយឲ្យមន្ត្រីច្រកព្រំដែនជាច្រើនដំណាក់តម្រាំបានទៅដល់ផ្ទះយើងស្ដាប់អីគេមហុង ជាទូទៅការធ្វើដំណើរចេញចូលរកការងារធ្វើនៅប្រទេសថៃត្រូវបែងចែកជាបីដំណាក់កាលដោយរួមមានដំណើរចេញព្រឹកវេលល្ងាចមួយសប្តាហ៍ត្រឡប់មកម្ដងនិងចុងក្រោយមួយឆ្នាំត្រឡប់មកម្ដងក្នុងឱកាសបុណ្យទានដូច្នេះទាំងអាជ្ញាធរនិងមន្ត្រីអង្គការសង្គមស៊ីវិលក៏សម្គាល់ស្រដៀងគ្នាថាដំណើរចូលស្រុកមួយឆ្នាំត្រឡប់មកលេងស្រុកម្ដងកំពុងចរាចរខ្លាំងនៅច្រកទ្វារអន្តរជាតិប៉ោយប៉ែតអភិបាលក្រុងប៉ោយប៉ែតលោក សានស៊ីនហូបានប្រាប់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃអាទិត្យនេះថាក្រៅពីប្រើប្រាស់មធ្យោបាយធ្វើដំណើរដោយរថយន្តពលករខ្មែរធ្វើការនៅថៃ គួងងាកមកជារថភ្លើងដោយឥតគិតថ្លៃចាប់ពីថ្ងៃទី4មេសាដល់ថ្ងៃទី31ខែកក្កដាខាងមុខនេះរថភ្លើងថ្មីនេះត្រូវបានដាក់ឲ្យដំណើរការដោយក្រសួងសាធារណការនិងដឹកជញ្ជូនមុនពិធីបុណ្យចូលឆ្នាំខ្មែរកាលពីថ្ងៃទី4មេសាទោះជាមានមធ្យោបាយធ្វើដំណើរថ្មីដោយឥតគិតថ្លៃយ៉ាងណាក៏ដោយតែរូបភាពនៃការដំឡើងថ្លៃរថយន្តឈ្នួលឬការពៀប្រាក់ពីពលករខ្មែរពីសំណាក់អាជ្ញាធរខ្មែរមួយចំនួននិងពីខាងអាជ្ញាធរថៃនៅតែកើ
នេះបើតាមការអះអាងរបស់លោកស៊ុំចង្គាមន្ត្រីអង្គការអាត់ហុកប្រចាំនៅខេត្តបន្ទាយមានជ័យតែបើតាមអាជ្ញាធរខ្លួនបានចំណាយនិងជួយសម្រួលដល់ពលករអស់លទ្ធភាពហើយចំពោះការទាមទាររកដំឡើងសេវាណាមួយវាគឺជារឿងមួយជាមិនផុតទេក្នុងប្រទេសដែលកាន់របបទីផ្សារសេរីនោះនេះបើតាមលោកសានស៊ីនហូ បតាមរដ្ឋាភិបាលកម្ពុជាបច្ចុប្បន្នពលករកម្ពុជាចំនួន63ម៉ឺននាក់មានបានស្នាក់នៅពណ៌ស៊ីជំពូបណ្ដោះអាសន្នក្នុងចំណោមយើងងាកមកនិយាយអំពីរឿងសេដ្ឋកិច្ចវិញម្ដងធនាគារសហគ្រាសធានារ៉ាប់រងនិងគ្រឹះស្ថានហិរញ្ញវត្ថុត្រូវបញ្ជូនព័ត៌មានគណនីជនជាតិអាមេរិកនៅកម្ពុជាមកឲ្យអគ្គនាយកដ្ឋានពន្ធដារឲ្យបានមុនថ្ងៃទី23ខែមិថុនាឆ្នាំ2018ជាកំហិតនេះបើតាមសេចក្តីជូនដំណឹងរបស់អគ្គនាយកដ្ឋានពន្ធដារកម្ពុជាសឹងភារៈជូនព័ត៌មាន បតាមសេចក្តីជូនដំណឹងរបស់អគ្គនាយកដ្ឋានពន្ធដារកម្ពុជាកាលពីថ្ងៃទី3ខែមេសាការបញ្ជូននេះធ្វើឡើងតាមកិច្ចព្រមព្រៀងរវាងរាជរដ្ឋាភិបាលកម្ពុជានិងរដ្ឋាភិបាលសហរដ្ឋអាមេរិកដើម្បីធ្វើឲ្យប្រសើរឡើងនៅអនុលោមភាពពន្ធអន្តរជាតិនិងដើម្បីអនុវត្តច្បាប់ស្តីពីអនុលោមភាពពន្ធចំពោះគណនីក្រៅប្រទេសអាមេរិក ព័ត៌មានគណនីក្នុងឆ្នាំ2017កន្លងទៅនេះនឹងត្រូវអគ្គនាយកដ្ឋានពន្ធដារកម្ពុជាបញ្ជូនបន្តទៅអាជ្ញាធរចំណូលក្នុងស្រុកអាមេរិក លោកស្រីប៊ុនរីអគ្គនាយិកាក្រសួងនៃអគ្គនាយកដ្ឋានពន្ធដារបានថ្លែងប្រាប់វិទ្យុបារាំងអន្តរជាតិថាតាមរយៈកិច្ចព្រមព្រៀងជាមួយរដ្ឋាភិបាលអាមេរិកប្រទេសនីមួយៗត្រូវបញ្ជូនព័ត៌មានគណនីរបស់ជនជាតិអាមេរិកតាមប្រទេសទាំងនោះទៅកាន់រដ្ឋាភិបាលអាមេរិកក្នុងគោលបំណងពន្ធដាររបស់អាមេរិក លោកស្រីបន្ថែមថាសម្រាប់រដ្ឋាភិបាលកម្ពុជានេះគឺជាកិច្ចសហប្រតិបត្តិការដែលមិនមានប្រយោជន៍ឬចំណូលអ្វីដល់រដ្ឋាភិបាលកម្ពុជានោះទេប៉ុន្តែជាការជួយរដ្ឋាភិបាលសហរដ្ឋអាមេរិក សេចក្តីជូនដំណឹងរបស់អគ្គនាយកដ្ឋានពន្ធដារកម្ពុជាបញ្ជាក់ថាក្នុងករណីហួសកាលកំណត់ខាងលើនេះធនាគារសហគ្រាសធានារ៉ាប់រងនិងគ្រឹះស្ថានហិរញ្ញវត្ថុដែលស្ថិតនៅក្រោមកាតព្វកិច្ចរាយការណ៍អនុលោមតាមកិច្ចព្រមព្រៀងត្រូវទទួលខុសត្រូវដោយខ្លួនឯងចំពោះការពិនិត្យនានាក្នុងប្រទេសកម្ពុជាក្នុងឆ្នាំ2017នេះមានគ្រឹះស្ថានហិរញ្ញវត្ថុចំនួន116ដែលត្រូវរាយការណ៍ពីព័ត៌មានគណនីជនជាតិអាមេរិកមកអគ្គនាយកដ្
ដែលបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងខាងលើសូមជម្រាបជូនថារាជរដ្ឋាភិបាលកម្ពុជានិងរដ្ឋាភិបាលសហរដ្ឋអាមេរិកបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងស្តីពីការធ្វើឲ្យប្រសើរឡើងអនុលោមភាពពន្ធអន្តរជាតិនិងដើម្បីអនុវត្តច្បាប់ស្តីពីអនុលោមភាពពន្ធចំពោះគណនីក្រៅប្រទេសរបស់សហរដ្ឋអាមេរិកកាលពីថ្ងៃទី14ខែកញ្ញាឆ្នាំ2015កន្លងទៅ ជាសំងៀមមកជម្រាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងមានស្លាប់ពីរនាក់នៅក្នុងនោះ6នាក់របួសធ្ងន់នៅក្នុងហេតុការណ៍រថយន្តបើកបុកសម្ដៅលើវងមនុស្សនៅទីប្រជុំជនក្រុងមួយនៃប្រទេសអាល្លឺម៉ង់កាលពីថ្ងៃសៅរ៍អ្នកបើកបរនោះបានបាញ់សម្លាប់ខ្លួនឯងក្រោយបង្កហេតុហើយបើតាមប្រភពសារព័ត៌មានអាល្លឺម៉ង់ជាច្រើនអ្នកបើកបររូបនោះជាជនជាតិអាល្លឺម៉ង់អាយុ43ឆ្នាំនិងមានជំងឺរោគចិត្តផងសូមស្ដាប់អៀងសុក
ប្រទេសអាល្លឺម៉ង់ត្រូវនឹងម៉ោង8កន្លះយប់មកនៅកម្ពុជានៅក្នុងទីប្រជុំជនក្នុងក្រុងម៉ាន់ស្ទ័រភាគខាងលិចនៃប្រទេស ចំពេលម៉ោងដែលមានមនុស្សម្នានាំគ្នាចេញដើរលេងមើលហាងនិងអង្គុយត្រៀតត្រាស្រូបកម្ដៅថ្ងៃក៏ប៉ុន្តែនេះមិនមែនជាទង្វើភេរវកម្មរដ្ឋអ៊ីស្លាមទេរដ្ឋមន្ត្រីក្រសួងមហាផ្ទៃអាល្លឺម៉ង់ដែលត្រូវអញ្ជើញមកដល់កន្លែងកើតហេតុនៅថ្ងៃអាទិត្យនេះបានច្រានចោលតាំងពីល្ងាចមិញមកសមត្ថកម្មភេរវកម្មជីហាតពីព្រោះបើគិតមកទៅពេលនេះគ្មានអ្វីដែលបញ្ជាក់អំពីទំនាក់ទំនងជាមួយនឹងចលនាអ៊ីស្លាមជ្រុលនិ
ជនជាតិអាល្លឺម៉ង់មិនមែនជាអន្តរប្រវេសន៍ទេនិងមានជំងឺរោគចិត្តទៀតជននេះធ្លាប់មានប្រវត្តិប្រព្រឹត្តបទល្មើសតូចតាចផ្សេងៗនិងអំពើហិង្សាមួយចំនួនផង ហើយធ្លាប់បានប៉ុនប៉ងសម្រាប់ខ្លួនការពីពេលថ្មីៗដែលប្រមានថានឹងសម្រាប់ខ្លួនម្ដងទៀតក្នុងទ្រង់ទ្រីធំនេះបើតាមប្រភពសារព័ត៌មាននិងទូរទស្សន៍ជាតិដែលបានលំអិតទៀតថាជនល្មើសមានទំនាក់ទំនងជាមួយនឹងក្រុមអ្នកជាតិនិយមជ្រុលអាល្លឺម៉ង់បន្ទាប់ពីបានឆែកឆេរអស់ជាច្រើនម៉ោងប៉ូលីសអាល្លឺម៉ង់គ្មានរកឃើញអ្វីក្រៅអំពីកំភ្លើងដៃដែលជនល្មើសបានប្រើសម្រាប់បាញ់សម្លាប់ខ្លួនឯងនិងកំជ្រ
lang jump in the alamong tat knong body but not tan tang, rupee period can jihad rot islam kapi kait nuch nam pipon dopramui, bongko lang by jun on top of islam chun yum tunizi, bat lang kun womanu no jump and absa noel, muntuan rosat rotenate, tang pichim which nam can lah mokni. Anyato alamong tat knong stana pip prong project rahot, by high time ro kavi praha period camp. Rod Islam Pong, Nung Prachom, and Capon Pong, Periacam, Jihad, my kid, Nuknos Rock Deer. Tonight, Prichin Hungry, Jet Prambilin, and at the Nitra Jane to Bachan or Chirer, her rot happy bar to me. That Panyachin and Tapra have ban clutches in room, Jambor by Pikachin Church Moo. Nuknos Rock Loop, Bitter Auburn, Ban Dal, you by Prichanchin and Tapraway, Nung Prichank, like Carmen Chang to Tulchin Pikloon, Dalcom, not Bank Jack Dow is a happy Europe. Ban to Tukakom, Droknos Rock, and Talon, Yuram, Dry Hungry, Chitney Jumi, Ban Clutchiman. បានរឹងប្រឆាំងសហភាពអឺរ៉ុបដែលតាមកប៉តិលជាប្រភពផ្ដោតថាវិការដ៏សំខាន់មួយរបស់ហុងគ្រីជុំវិញព័ត៌មាននេះយើងនឹងត្រឡប់មកលំអិតជាមួយនឹងឈៀងបុផានៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់យើងនេះពេលបន្តិចទៀតនេះ កងទ័ពរដ្ឋាភិបាលសេរីដែលកំពុងតែសម្រុកវាប្រហារយកទីតាំងចុងក្រោយរបស់ពួកឧទាមនៅតំបន់ហ្គូតាជីក្រុងដាម៉ាស់ទំនងជាមានប្រាអាវុធគីមីផងនេះបើតាមការបរិហាររបស់សហរដ្ឋអាមេរិកដែលយល់ថាប្រសិនបើជាការពិតមែននោះរុស្ស៊ីគួរតែមានចំណាយទទួលខុសត្រូវនៅក្នុងការប្រើប្រាស់អាវុធគីមីនេះយើងស្ដាប់អៀងសុកមិញ ក្រុមមួសក្រុមអ្នកសង្គ្រោះនៅតំបន់កាន់កាប់ដោយពួកឧទាមបានបរិហារអំពីការប្រើប្រាស់អាវុធគីមីជាឧស្ម័នក្លរដសែនពុលកាលពីថ្ងៃសៅរ៍នៅតំបន់ហ្គូតាខាងកើតប្រសិនបើព័ត៌មានតាក់ទងនឹងការប្រើប្រាស់អាវុធគីមីនេះពិតជាត្រូវបានបញ្ជាក់មែននោះសហគមន៍អន្តរជាតិត្រូវតែផ្ដល់ចម្លើយតបឲ្យបានទាន់ហនបំផុតនេះបើតាមការអះអាងរបស់អ្នកនាំពាក្យក្រសួងការបរទេសអាមេរិកនៅក្នុងសេចក្តីថ្លែងការណ៍ព្រឹកមិញដែលបានគូបញ
សម្រាប់អាមេរិករុស្ស៊ីការពាររបបក្រុងដាម៉ាស់ខ្លាំងណាស់តែមិនអាចទប់ស្កាត់មិនឲ្យមានការប្រះប្រាស់អាវុធគីមីនៅស៊ីរីបាននេះគឺជាបរាជ័យដែលអាចធ្វើឲ្យវិបត្តិស៊ីរីមិនអាចដោះស្រាយចេញក៏ប៉ុន្តែភ្លាមមួយរំពេចនៅក្នុងថ្ងៃអាទិត្យនេះដដែលសារព័ត៌មានរបស់ស៊ីរីនិងដំណាងរុស្ស៊ីបានច្រានចោលយ៉ាងដាច់អហង្ការការបរិហារនេះបានអះអាងថាគ្មានទេការប្រះប្រាស់អាវុធគីមីនៅក្នុងការវាយប្រហារនៅហ្គូតាដោយដៃអា
ចាប់ប្រកាន់ស្ដីអំពីការប្រាស្រ័យអាវុធគីមីនៅហ្គូតាបានទេអង្គការបានត្រឹមតែជួលដំណឹងថាមានជនស៊ីវិលរងគ្រោះផ្លូវដង្ហើមនិងថប់ដង្ហើមដល់ទៅប្រមាណជាង 70 ករណីក្នុងនោះ 11នាក់បានស្លាប់ដោយស្រូបខ្យល់ពុលឬក៏ថប់នៅក្នុងកន្លែងអ្នកខ្លួនយូរពេកសូមបញ្ជាក់ថាក្រោយពីស្ងាត់ស្ងាត់អស់រយៈពេលខ្លីកងទ័ពរដ្ឋាភិបាលក្រុងដាម៉ាស់បានបើកយុទ្ធនាការវាយប្រហារផ្លូវអាកាសយ៉ាងសន្ធាប់ជាថ្មីល
ដែលបានប្រើប្រាស់អាវុធគីមីប្រឆាំងនឹងពួកឧទាមតាំងតាពីសង្គ្រាមចាប់ដើមភ្លាមអង្គការសហប្រជាជាតិក៏យល់ដែរថាស៊េរីបានប្រើប្រាស់អាវុធគីមីសារ៉ាំងនៅក្នុងការវាយប្រហារការពីខែមេសាឆ្នាំ2017លើភូមិមួយដែលគ្រប់គ្រងដោយពួកប្រឆាំង ជាបារាំងអន្តរជាតិ AFE កៅសិភីមេហឺតនៅភ្នំពេញនិងសៀមរាបកៅសិបួនជាប្រាំមេហឺតនៅបាត់ដំបងកំពង់ចាមនិងក្រុងប្រសេះនុលោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFE ជាបន្តទៅទៀតនេះលោកអ្នកនាងនៅបានស្ដាប់ដំបូងគឺជានាទីភ្ញៀវប្រចាំថ្ងៃរៀបចំជូនដោយអេងគឹមហុងបន្តមកគឺជានាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃយើងមានបារអន្តរកម្មពីឈៀងបូផានាទីបាត់យកការរបស់យើងនៅថ្
គណៈបកផ្នែកតែមួយរបស់ប្អូនប្រុសលោកកែមលីគឺលោកកែមរិទ្ធិសិទ្ធបានធ្វើសមាជិកលើកដំបូងនៅថ្ងៃអាទិត្យនេះដោយមានអ្នកចូលរួមជិត 1000 300នាក់លោកគុជលីអនុប្រធានគណៈបកផ្នែកតែមួយដែលជាភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុបរិញ្ញអន្តរជាតិនៅយុគនេះអះអាងថាគណៈបកផ្នែកតែមួយនឹងស្វែងរកគិតកោបាញ់សម្រាប់លោកបណ្ឌិតកែមលីប្រសិនបើជាអ្នកឆ្នោតស្វែងរកគិតកោពិតសម្រាប់លោកកែមលីក៏ជាពាក្យស្លោកសម្រាប់ប្រើប
ចាអខ្ញុំសូមអរគុណលោកកុចលីដែលលោកបានជួយមកដល់បន្ទប់ផ្សាយរបស់វិទ្យុបារាំងអន្តរជាតិ ដំបងខ្ញុំចង់ឲ្យលោកជួយជម្រាបអំពីរចនាសម្ព័ន្ធរបស់គណៈបកផ្នែកតែមួយនេះចា៎គណៈបកផ្នែកតែមួយសូមជម្រាបជូនដល់បងប្អូនអ្នកគ្រប់គ្រងក៏ដូចជាមហាជនដែលកំពុងតាមដានពីរឿងសកម្មភាពរបស់ផ្នែកតែមួយគណៈបកនេះមានរចនាសម្ព័ន្ធនិងសមាជិកគឺខុសប្លែកពីគេពីគណៈបកផ្សេងៗពីមុនសមាជិកលើកទី1នេះគឺអនុម័តទៅលើតែចំនួន 3 ចំណុចសំខាន់ៗគឺទី1លក្ខន្តិកៈទី2គោលនយោបាយនិងកម្មវិធីនយោបាយទី3គឺក្រុមប្រ
ពីព្រោះគណៈបកនេះគឺជាគណៈបកប្រវត្តិសាស្ត្រដែលខ្ញុំជម្រាបជូនពីដើមគឺកណ្ដាលមកគឺគណៈបកលោកបណ្ឌិតកែមលីគណៈបកលោកបណ្ឌិតកែមលីយើងបានកែប្រែពីគណៈបកនេះមកគណៈបកខ្មែរតែមួយដោយសារតែគណៈបកនេះអនុវត្តទៅតាមមេត្រាទី 6 ឆ្នាំជាផ្លូវការអញ្ចឹងមានន័យថាគណៈបកនេះមានរចនាសម្ព័ន្ធរួចមកហើយដឹកនាំបកពិធីដែលយើងធ្វើសម័យថ្ងៃនេះគឺអនុវត្តទៅលើកម្មវិធីចំនួនតែ 3 គត់គឺសូមបញ្ជាក់ម្ដងទៀតលក្ខន្តិកៈគោលនយោបាយនិងកម្មវិធីនយោបាយនិងក្រុមប្រឹក្សាជាតិថ្ងៃនេះក៏ខ្ញុំសូមជម្រាបជូនផងដែរថាសមាជិកសមាជិកាប្រជាពលរដ្ឋដែលបានគាំទ្ររដ្ឋបកខ្មែរតែមួយដែលមកចំនួន 5 11 ខេត្ត
នៅក្នុងនោះក៏មានខេត្តបន្ទាយមានជ័យបាត់ដំបងកំពង់ឆ្នាំងសៀមរាបកំពង់ចាមព្រៃវែងត្បូងឃ្មុំនិងខេត្តកណ្ដាលតាកែវកំពតនិងក្រុងព្រះសីហនុបងៗនិងប្រជាពលរដ្ឋដែលភ្នាក់ងារគឺដែលបានមកចូលរួមដែលគ្រប់គ្រងយើងនេះគឺក្នុងទីរួមខេត្តតាកែវហើយខេត្តដែលផ្សេងៗទៀតនេះគឺជាសមាជិករបស់ក្រុមប្រឹក្សាជាតិរបស់គណៈបកផ្នែកតែមួយដែលបានមកចូលរួមជាមួយនឹងយើងខ្ញុំថ្នាក់ដឹកនាំនៃរាជនាសម្ព័ន្ធដូចខ
dương bàn chai tha chia gần nạp ạ nấy đặc nom lớp đồng bốn cứ từ tai từ thứ phẩm buồn đúc đại dương đại chúng ta cứ xuống mà tới ngày đấy cứ dương ăn mặt tai bay chậm lại nữa để chia thông thông bằng phật đồng bay ở gần nạp ạ nấy đồng na ca từ một จ้ะลูกกุญแจบ้านไปเจ้าท่ากระนาปะขมายแต่มวยนั่นคือมีแหละกระนาปิเซคอปีกระนาปะนาเตยเตียนได้ลูกบ้านเลือกล้างปีใบจมหนักในช่วงส่งไปจอบใบจมหนักในพ่องน้าขึ้นจับรามอมปีกุญแจใบถ้าตาเอาไว้ที่คือเชี่ยกุญแจใบหรือว่ากระนาปะขมายแต่มวยจ้ะบ้านกุญแจใบบางเรื่องคือมีแบบจมหนักได้ยื่นบ้านใจในขนมจมวยนั่นแหละขันในกะได้ยื่นอ่านออกมาแต่นั้นยิ่งเลือกแต่จมหนัก ในประเทศกุเรคันเชิงฮัดไอบานที่กุเรคันเชิงแกอนุวัตตามตรึสได้สตาลินิยมมันแม่นที่ชุนเชิดบาโกเรคันเชิงไอคือจีชุนเชิดบาโรซีฮัดไอก็เห็นอ่างท่าจีอนุวัตเตอร์ระบบกุมันนิมุ่ยในประการในเรือบีพูดเรื่องจึงตัวสกอลยึดตลับมาเองการได้ยื่นอัดบานกับนัดยกเมียเกียบะเนตนามันเนตได้มาดักนอมประเทศเชิดบาเยื่อให้ได้ถนอมเอาประเทศเชิดบาเยื่อเห็นเหาช่อมเลือกอุตหะเจ็ดสายในชั้นมกรบุบโรยเจ็ดปรามเจ็ดปมบุญจึงคือระบบทำไมขมายก็หอมในทะเลเจาะได้บานอนุวัตในระ
ចាប់ដើមបណ្ដោះមនោគមវិជ្ជានឹងហើយគឺជាការគ្រោះថ្នាក់បណ្ដោះទេសជាតិអញ្ចឹងមូលហេតុអីបានគណៈបកផ្នែកតែមួយហ៊ានកំណត់ជុំយាគីរបស់លោកបណ្ឌិតកែមលីម្ដងនៅដឹកនាំគោលចំហនឹងការគ្រប់គ្រងប្រទេសជាតិរបស់យើងពីព្រោះលោកបណ្ឌិតកែមលីគឺជាជាតិសាសន៍របស់ខ្មែរមួយយើងត្រូវតែលើកតម្កើង ចាលោកកថាយកដូចលោកថាអានតាំងតែពីដើមមកហើយគណៈបកខ្មែរតែមួយគឺជារួមទៅអនុវត្តតាមទស្សនៈទានរបស់លោកបណ្ឌិតកែមលីអញ្ចឹងមានន័យថាចំណុចដែលលោកបានលើកឡើងមុននេះតិចគឺជាលក្ខណៈពិសេសហើយប្លែកដែរនឹងមានការចាប់អារម្មណ៍ខ្លាំងពីអ្នកបោះឆ្នោតបន្ថែមចឹងពិតជាត្រឹមត្រូវពីព្រោះលើកតម្កើងជាតិសាសន៍របស់ខ្លួនវាប្រសើរជាងលើកសាសន៍ដទៃយើងដឹងហើយប្រវត្តិសាស្ត្ររបស់ខ្មែរគឺច្រើនតែឲ្យ តម្លៃទៅលើសាសន៍ដទៃដែលគេបំផ្លាញជាតិសាសន៍របស់យើងបាទចាចំណុចណាមួយដែលលោកហ៊ានអះអាងអញ្ចឹងដែរលោកកថាទស្សនៈទានរបស់លោកកែមលីធ្វើជាទស្សនៈមួយដែលបង្ហាញពីការលើកកម្ពស់ខ្មែរនិងខ្មែរនោះចាឥឡូវខ្ញុំឧទាហរណ៍លោកបណ្ឌិតបានចែកឋានទៅជាពលរដ្ឋ២លានអ្នកជាងខ្លះថា៣លានអ្នកដែលគាត់ផ្ដល់តម្លៃរបស់គាត់អញ្ចឹងការផ្ដល់តម្លៃរបស់២លានអ្នកយើងបោះឆ្នោតជាប់តែជាង១លានអ្នកឬក៏២លាននឹងហើយគឺជាគុ
ដែលយើងត្រូវយកទៅឈ្មោះទៅបកើតនិយាយនេះនិយាយយកទាញចំចំណៃរបស់រឿងបកគលអញ្ចឹងដើម្បីឲ្យស្ថាប័ននេះស្របច្បាប់អញ្ចឹងខ្ញុំត្រូវតែហ៊ានអះអាងថាយកដោយសារយើងយោងទៅលើការគ្រប់គ្រងរបស់លោកបណ្ឌិតអញ្ចឹងវាអត់ដែលមានទេក៏វត្តសាស្ត្រស្រុកខ្មែរនេះជានីតិចុងក្រោយនេះអ្នកប្រាជ្ញស្រុកខ្មែរគឺលោកបណ្ឌិតកែមរៃដែលជាវីរៈបុរសនៃគណៈបកខ្មែរតែមួយដូចខ្ញុំជម្រាបចង់ដើមថាមានមនុស្សរាប់លានអ្
ដើម្បីឲ្យសុបិនរបស់លោកបណ្ឌិតកើតកែមលៃការពិតចឹងត្រូវតែបងប្អូនអ្នកដែលគ្រប់គ្រងអ្នកដែលចូលរួម រាប់លានអ្នកឲ្យត្រូវតែបន្តបោះឆ្នោតឲ្យគណៈបកផ្នែកតែមួយគឺគោលដៅបំផុតបើគណៈបកផ្នែកតែមួយឈ្នះឆ្នោតស្វែងរកឃាតករពិតប្រកបពីព្រោះក្រសួងមហាផ្ទៃបានប្រកាសឲ្យគឺឃាតករសប្បនិម្មិតប្រជាពលរដ្ឋរាប់លានអ្នកមិនមែនខ្ញុំអ្នកថាទេគឺប្រជាជនរាប់លានអ្នកដែលចូលរួមមិនទទួលស្គាល់ឃាតករសប្បនិម្មិត
ជួបសម្លាប់នឹងទេអញ្ចឹងគណៈបកផ្នែកទាំងមួយនឹងតម្រូវឲ្យមនុស្សពីរលានអ្នកស្វែងរកឃាតករពិតប្រាកដដើម្បីជួនរោគមន្តកែមដៃស្ថានអនាគតបាទ ចាលោកគុជលីលោកជឿជាក់ថាតាមរយៈវត្តមានរបស់ពលរដ្ឋខ្មែរដែលគ្រប់គ្រងលោកកែមលីក្រោយគិតកម្មសម្រាប់លោកកែមលីលោកជឿជាក់ថានេះគឺជាសញ្ញាបង្ហាញមួយនៅពេលដែលគណៈបកខ្មែរតែមួយបកកើតឡើងនិងមានការគ្រប់គ្រងអញ្ចឹងមានន័យថាលោកជឿជាក់ហេតុបានជាលោកជឿជាក់ដំណឹងថាវត្តមានរបស់ពួកគាត់នៅមបតគ្រប់គ្រងគណៈបកតែមួយគណៈបកខ្មែរតែមួយនេះចាខ្ញុំជឿជាក់ទីមួយនៅលើសកម្មភាពដែលពួកក្រុមការងារយើងធ្វើទី២ខ្
ហើយនៅក្នុងនោះដែរយើងឃើញថាមានការបំពេញបារមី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 នៅក្នុងនោះដែរយើងឃើញថាមាន
ដែលបើសិនជាគាត់បោះឆ្នោតគ្រប់ត្រូវគណៈបកផ្នែកតែមួយដោយជាការជួយរកស្វែងរកយុទ្ធធម៌រកគិតកោពិតដែលជាអ្នកសម្រាប់លោកបណ្ឌិតកែមលែងអញ្ចឹងណាអញ្ចឹងមានន័យថាពាក្យស្លាប់នេះមានន័យថានឹងជាពាក្យស្លាប់មួយសម្រាប់ជាយុទ្ធនាការឃោសនាបោះឆ្នោតនៅថ្ងៃខាងមុខឬក៏ចាំបាច់ដែរទេចា៎យើងត្រូវតែបន្តបេសកកម្មនេះឃោសនានៅថ្ងៃខាងមុខពីព្រោះយើងត្រូវប្រកាន់គោលជំហរជានិច្ចថាកែមលីដែលជាមាគ៌ានៃការដឹក
ដែលបានចងក្រងជាសភៅឬអីឯកសារជាច្រើនយើងនឹងផ្សព្វផ្សាយនឹងកំណត់របស់គាត់ដើម្បីសាប្រុសមនុស្សកម្ពុជានៅក្នុងប្រទេសកម្ពុជាជាជាងយកជាតិសាសន៍នៅដទៃយកមកសាប្រុសនៅក្នុងប្រទេសកម្ពុជា លោកមិនបារម្ភទៅពេលដែលការខុសតាមមកដល់លោកលើកឡើងពីចំណុចនេះថាបោះឆ្នោតជូនគណៈបកផ្នែកទី1និងរកយុទ្ធធម៌ជូនកាន់ដៃលោកមិនខ្លាចមានបញ្ហាប្រឈមបញ្ហាខ្លាចដោយសារប្រជាពលរដ្ឋ២លានអ្នកគេអត់ខ្លាចចូលរួមនៃការបោះឆ្នោតលោកមិនដិតចូលរួមសំទោសចូលរួមនៃការហែសពលោកមិនដិតរឿងអីខ្ញុំដឹកនាំគណៈបកនេះត្រូវភ័យព្រួយអត់មានការភ័យព្រួយអត់មានការភ័យខ្លាចចា៎លោកគុជលីឥឡូវជាងងារមកតកតងទៅនឹងក្រោយសម័យគណៈបកផ
ឬក៏យើងត្រៀមឯកសារនានាទៅតាមគោលជោបដែលគេបានកំណត់ថាឲ្យនឹងចុះបញ្ជីនៅថ្ងៃទី30រហូតដល់ថ្ងៃទី14ខែឧសភា ខេត្តដែលយើងមានអាសនៈគឺយើងអត់ត្រូវការចាប់អារម្មណ៍ទេអញ្ចឹងខេត្តណាដែលមានអាសនៈចាប់ពីបីទៅគឺយើងត្រូវប្រមូលឯកសាររៀបចំឯកសារជាស្រេចនៅពេលដែលគោជបបកាសឲ្យយកឯកសារទៅដាក់នៅថ្ងៃទី30ដល់ថ្ងៃទី14គឺយើងមានស្រួលជាស្រេចចា៎អានេះគឺជាការងារបន្តទៅមុខទៀតរបស់គណៈបកផ្នែកតែមួយលោកអើកុចលីលោកបានបញ្ជាក់ថាមើលទៅសន្ទុះនៃអ្នកគ្រប់គណៈបកផ្នែកតែមួយហ្នឹងគឺប្រើជាងពីខេត្តតាកែវតែម្ដងដែលជាខ
ដែលបង្កើតឡើងគឺយើងដាក់ឈ្មោះលោកបណ្ឌិតកែមលីអញ្ចឹងនៅកន្លែងនោះគឺជាបានបានបង្កើតឡើងគឺយើងដាក់ឈ្មោះលោកបណ្ឌិតកែមលីអញ្ចឹងនៅកន្លែងនោះគឺជាបារមីកែមលីដែលខ្ញុំជឿថាលើបារមីកែមលីនេះហើយបានយើងត្រូវតែសម្រេចនៅក្នុងគណៈកម្មការចិនត្រៃរបស់យើងលើទី1គឺប្រព័ន្ធរូបនឹងហើយដែលយើងសម្រេចនៅទីនោះដើម្បីសុំបារមីបំពេញបេសកកម្មរបស់យើងរដ្ឋាភិបាលណាគាត់បាទចាលោកកុចលីខ្ញុំចាប់អារម្មណ៍មួយគណៈពិសេសរបស់គណៈបកផ្នែកតែមួយត្រង់ទាំងមួកទាំង អាយក៏ដូចជាសភៅដែលហើយខ្ញុំមិននេះឃើញថាមានពណ៌ក្រហមអ្វីអត្ថន័យអ្វីទៅនៃពណ៌ក្រហមនេះចា៎ពណ៌ក្រហមដូចខ្ញុំជម្រាបជូនអញ្ចឹងគឺជាសេចក្តីក្លាហានព្រោះគណៈបកផ្នែកតែមួយគឺជាបេសកកម្មរបស់មន្ត្រីដូចខ្ញុំជម្រាបជូនគណៈបើយើងអត់មានសេចក្តីក្លាហានទេមានន័យថាយើងដឹកនាំគណៈបកនេះអត់បានទេពួកការប្រជុំមុខជាមួយនឹងរាជរដ្ឋាភិបាលដែលយើងហ៊ានអះអាងថាយើងនឹងស្វែងរកហេតុតក ពេតប្រកាសជូនប្រជាពលរដ្ឋពីរលានអ្នកដែលមិនទទួលស្គាល់ហេតុតក្កសប្បនិម្មិតដោយលោកជួបសំឡាប់ជាដើមអញ្ចឹងហើយសេចក្តីក្លាហានគឺត្រូវតែមានការតស៊ូពីព្រោះអត់មានគណៈបកណានៅក្នុងប្រទេសកម្ពុជាហ៊ានពាក់អាវក្រហមនេះជាលើកទី1នៃគណៈបកប្រវត្តិសាស្ត្ររបស់លោកបណ្ឌិតកែមលីដែលយើងកំណត់សម្គាល់អត្តសញ្ញាណយើងទៅថ្ងៃអនាគតគឺគណៈបកអាវក្រហមចា៎ទន្ទឹមនឹងភាពក្លាហាននេះដែរលោកកុចលីបានបញ្ជាក់ម្ដងហើយម្ដ
ក៏ណបនេះក៏ដូចជាមួយផ្នែកធំក្រៅតែពីដើរតាមទាំងទស្សនៈទានរបស់លោកបណ្ឌិតកែមលៃហើយគឺស្វែងរកយុទ្ធធម៌អាចថារកគិតគោរពពុតជួនលោកកែមលៃផងដែរប៉ុន្តែអត់ទន្ទឹមនឹងនឹងលោកក៏ដូចជាលោកជ្រាបស្រាប់ហើយថាមានការរិះគន់ផងដែរអំពីការបកកើតគណបកផ្នែកតែមួយដែលបន្តយកឈ្មោះលោកកែមលៃមកនិយាយនេះសម្រាប់ការរិះគន់នេះលោកមានការឆ្លើយតបឬក៏លោកបារម្ភដែរឬក៏លោកកាត់ថាវាជារឿងធម្មតាចា៎ពេលជារឿងធម្មតាសម្រាប់អ
ដែលសារតែអស់ពេលទៅហើយខ្ញុំសូមបញ្ចប់កិច្ចសម្ភារជាមួយលោកកុចលីអនុប្រធានគណៈបកផ្នែកតែមួយតែត្រឹមប៉ុណ្ណេះសូមអរគុណសូមជម្រាបលាចា៎បាទសូមអរគុណអេងកំហុងបាទសូមជម្រាបលាបាទ កម្មវិធីនេះសហការឧបត្ថម្ភដោយកម្មប្រវយោទឹកជាផលិតផលធម្មជាតិ១០០%មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបត្តិស្រេសធ្វើឲ្យពិសារបាយបានសម្រាប់លក់ស្រួលនិងបំបត្តិការឈឺសន្លាក់ឆ្អឹងកម្មប្រវយោទឹកជាផលិតផលពេទ្យអំនិងខាន់ស៊ីរ៉ែលហើយចែកចាយដោយក្រុមហ៊ុន DKSA ថាកាហ្វេជាភោជនីយដ្ឋានបំរើជូនគុយទាវកាហ្វេឈ្ងុយឆ្ងាញ់ចាប់ពីព្រឹករហូតដល់ល្ងាចនិងជាទីកន្លែងបង្កើន
tam tu du sap lek son dap muoi pram bay roi dap pram muoi pi roi ma phai pi nang son dap pram bay roi dap pram muoi pi roi ma phai pi sak kam chi lai ai ket em ni Cambodia CUS sak sa dam bay kun phiep sak sa dam bay samat phiep vi chi chiwe sak sa ne CUS ISI Pam Pultapal Sangasai Poa Kunapip Kwo, Palatal Pachaka Vichichu Pon in Australia. ISI Pam Job Ton Chiniran. ISI Pam Pultapal Bakrum Hun ISI Seal. Hagan Man Kron Taichi Dob Bombal Time Wim Mukuti, Dob Bombal PPSU B Protesting Hamorini. I Prachi Dob Boom Tuk Dob Yat Sai Tuk Tuk Dob. I have some run and cheat Dob Tuk Dial Kumai Yok Tesala. Hagan cheat Dob Tuk Dob Dial Tom Twachim Wikune. Tum Nyak Kum Nong Ting Dom Nung Ri, Son Dapampi from Bayroy Pasapram Bay Muroy Kaisam. មួយព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំខែរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះយានីយអំពីប្រជាជនហុងគ្រីជិតប្រាំបីលានអ្នកត្រូវចេញទៅបោះឆ្នោតដើម្បីជ្រើសរើសរដ្ឋាភិបាលថ្មីនៅក្នុងបរិបទមួយដែលបញ្ហាជនអន្តរប្រវេសន៍គឺជាសំណុំរឿងចម្បងរបស់បេក្ខជនឈរឈ្មោះហើយជំនាញព័ត៌មាននេះយានីយបានអន្តរាគមន៍ពីឈៀងបុប្ផាជម្រាបសួរសុផាន់បុប្ផាប្រទេសហុងគ្រី
ដែលនៅក្នុងនោះក៏ស្ទង់មតិបានបង្ហាញថាលោកនាយករដ្ឋមន្ត្រីវីតទ័រអបាននឹងអាចឈ្នះឆ្នោតសម្រាប់ដឹកនាំរដ្ឋាភិបាលហុងគ្រីអនាគតបីបន្តទៀតតើលោកអបានបានធ្វើនយោបាយអ្វីខ្លះដែលបុផាបានជាសង្ឃឹមថាឈ្នះឆ្នោតដោយងាយស្រួលបែបនេះ ចាសសព្វ័នគណៈបច្ចិតហើយនឹងអភិរិយនិយមហ្វីតដេសរបស់លោកយុរមន្ត្រីវិទ្យាអបានគឺថាសង្ឃឹមនឹងទទួលជ័យជំនះច្រើននៅក្នុងការបោះឆ្នោតនៅថ្ងៃអាទិត្យនេះដោយសារតែកត្តាពីរកត្តាទី1គឺដោយសារតែកម្លាំងចុះខ្សោយមែនទែនរបស់គណៈបកប្រឆាំងគណៈបកប្រជែងរបស់លោករូបរ៉ាប់ពេលនេះសព្វ័នគឺថាគណៈបច្ឆ្វេនិយមគណៈបកកណ្ដាលនិយមដែលប្រឆាំងទៅនឹងគណៈបករបស់លោកអបានគឺនៅតែបែកបាក់មិនព្រមរួមកម្លាំងគ្នាដើ
ហើយនៅក្នុងចំណោមមហាជនហុងគ្រីសព្វ័នគឺបញ្ហាជនអន្តរប្រទេសនៅពីឆ្នាំចុងក្រោយនេះពលគឺចាប់តាំងពីមានផ្ទុះឡើងនៅវិបត្តិលំហូរជនអន្តរប្រទេសមកទឹកដីអឺរ៉ុបគឺថាលោកវីតេអូបានចាត់វិធានការនយោបាយតឹងរ៉ឹងមិនស្វាគមន៍ទេជនអន្តរប្រទេសនៅក្នុងទឹកដីហុងគ្រីលោកបានបញ្ជាឲ្យគេសង់របងលុបបន្លានៅតាមព្រំដែនជាមួយនឹងប្រទេសសាប៊ីដើម្បីរៀបរៀងកុំឲ្យជនភៀសខ្លួនមកពីដើមមកពីនឹងអាចធ្វើដំណើរ
ដែលបានបង្ហាញពីការតស៊ូរបស់ប្រជាជនហុងគ្រីក្នុងការការពារសិទ្ធិមនុស្សនិងការបន្តប្រវេសន៍កាន់សាសនាអ៊ីស្លាមនេះសព្វ័នត្រូវបានការទទួលគាំទ្រច្រើនពីប្រជាជនហុងគ្រីដែលកាន់គ្រឹះសាសនា លោកនេះសព្វ័នគណៈបារបស់លោកបានសង្ឃឹមនឹងឈ្នះឆ្នោតសាជាថ្មីក៏ប៉ុន្តែខុសពីការបោះឆ្នោតពីលើកមុនគឺនៅឆ្នាំ2010ហើយនិងឆ្នាំ2009ជាពេលដែលគណៈបកជានិយមរបស់លោកអបបានបានទទួលសម្លេងនាំមុខដែលគេច្រើននោះគឺថាគណៈបារបស់លោកអបបាននៅពេលនេះគឺប្រហែលជាមិនអាចឈ្នះដាច់ដើម្បីទទួលបានសម្លេងភាគច្រើននៅសភានោះទេគ្មានសម្លេងពីរភាគបីនៅសភាសព្វ័នគណៈបារបស់លោកអបបានអាចត្រូវបង្ខំចិត្តបង្កើតរដ្ឋាភិបាលចម្រុះជាមួយន
ำนาจแต่มันยังอ้างแต่ปนอ
ក៏ប៉ុន្តែនៅក្នុងស្ថានភាពជាក់ស្ដែងគណៈបករបស់លោកអកបានគឺថាកំពុងតែប្រជែងខ្លាំងជាមួយនឹងគណៈបកស្ដាំនិយមជ្រុលមួយទៀតគឺឈ្មោះគណៈបកចកវិកដែលដើរតួជាគណៈបកប្រឆាំងសំខាន់នៅហុងគារីនិងត្រូវបានគេចាត់ទុកថាជាគណៈបកណាស៊ីថ្មីប្រឆាំងស្អប់ជន់បរទេសគណៈបកនេះសម្ព័ន្ធកំពុងតែទាញយកសម្លេងមួយភាគពីគណៈបកជានិយមរបស់លោកអកបានហើយនឹងឈរនៅចំណាត់ថ្នាក់លេខ 2ជាមួយនឹងសម្លេងគ្រប់ត្រួតពីដល់
ដែលមាននយោបាយបពុរិយមធ្វើឲ្យសេវាសាធារណៈចុះខ្សោយហើយនឹងមាននយោបាយទុនជាជាមួយនឹងជនអន្តរប្រទេសខ្ញុំចង់បញ្ជាក់ថានៅប្រទេសហុងគ្រីសព្វានគេអនុញ្ញាតបានថាការប្រជែងដណ្ដើមអំណាចគ្នាគឺធ្វើឡើងតែរវាងគណៈបកស្ដាំនិយមជ្រុលតែប៉ុណ្ណោះដូច្នេះទោះបីជាគណៈបកណាមួយឈ្នះឆ្នោតក៏ហុងគ្រីនឹងត្រូវដឹកនាំដោយមនុស្សជាតិនិយមមិនស្វាគមន៍ជនបរទេសដែរសព្វាន់ ចំពោះអតាវិបដារិទេថាហុងគ្រីកំពុងតែប្រឈមខ្លាំងនឹងការឈ្លានពានពីជនអន្តរប្រទេសដូចជាការអះអាងរបស់លោកនាយករដ្ឋមន្ត្រីនោះការនិយាយបំផុតបំភៃរបស់លោកនាយករដ្ឋមន្ត្រីអបបានធ្វើឡើងដើម្បីតែសម្រាប់ឆ្នោតតែប៉ុណ្ណោះអស់សព្វាន់នៅហុងគ្រីជនអន្តរប្រទេសតំណាងឲ្យតែ1%ប៉ុណ្ណោះនៃប្រជាជនសរុបរបស់ហុងគ្រីដែលមានប្រមាណ10លាននាក់ នយោបាយសាងសង់ជញ្ជាំងរបងលុបបន្លាលើតាមព្រំដែនជាមួយនឹងប្រទេសសាប៊ីគឺថាបានធ្វើឲ្យចំនួនជនភៀសខ្លួននឹងថយចុះយ៉ាងសន្ធឹកនៅហុងគ្រីដោយសារតែនយោបាយប្រឆាំងជនអន្តរប្រទេសរបស់លោកនាយករដ្ឋមន្ត្រីអបបានគឺថាពាក្យសុំសិទ្ធិចរកោនរបស់ជនភៀសខ្លួននៅក្នុងទឹកដីហុងគ្រីនឹងបានថយចុះពីជាង 130,000 អ្នកមកនៅត្រឹមតែ3,000អ្នកតែប៉ុណ្ណោះនៅឆ្នាំ2017កន្លងទៅមួយវិញទៀតដែរសព្វាន់ជនភៀសខ្លួនដែលធ្វើដំណើរចូលទៅទឹកដីហុងគ្រីតាមពិតទៅគឺគ្រាន់តែដើម្បីឆ្លងកាត់ទៅរកប្រទេសអឺរ៉ុបខាងជើងដូចជាអាល្លឺម៉ង់ឬក៏អូទ្រីសតែប៉ុណ្ណោះគឺគ្មានបំណងស្នាក់នៅចុះកោនយូរអង្វែងនៅប្រទេសហុងគ្រីដើម្បីដណ្ដើមការងារពីប្រជាជនហុងគ្រីដោយដែលលោកអបបានលើកឡើងនោះទេ ក៏ប៉ុន្តែសព្វាន់ដោយចេះលើកនិយាយសង្កត់ធ្ងន់ទៅលើបញ្ហាជនអន្តរប្រទេសនៅក្នុងយុទ្ធនាការឃោសនារបស់ច្រើនយ៉ាងនេះលោកយុរ៉ាមន្ត្រីអបបានគឺថាចេះនិយាយចាក់ចំចំណុចពីព្រោះប្រជាជនហុងគ្រីសព្វាន់នៅតែបាក់បាត់នៅឡើយទៅនឹងហេតុការលំហូរជនភៀសខ្លួនខ្លាំងកាលពីឆ្នាំ2015ម្យ៉ាងទៀតប្រជាជនហុងគ្រីយល់ដែរថានយោបាយរបស់លោកយុរ៉ាមន្ត្រីអបបានដែលសង់ជញ្ជាំងនៅតាមព្រំដែនដើម្បីទប់ទល់ទៅន
ដើម្បីជួយការពារយុវអង្វែងទឹកដីហុងគ្រីពីការឈ្លានពានរបស់ជនអន្តោប្រវេសន៍សហព័ន្ធជាពិសេសដែលធ្វើដំណើរមកពីអាហ្វ្រិកដែលបតាមអង្គការអូតង់គឺថានឹងមានចំនួនកើនឡើងដល់60លាននាក់នៅអំពើឆ្នាំខាងមុខអស់សហព័ន្ធ ចាំបុផាលោកនាយករដ្ឋមន្ត្រីហុងគ្រីវីកទ័រអូបានស្អប់មិនស្វាគមន៍ជនអន្តោប្រវេសន៍ហើយនឹងហ៊ានចេញមកប្រឆាំងនឹងសភាអឺរ៉ុបដែលបានតម្រូវឲ្យប្រទេសសមាជិកដែលនៅក្នុងនោះមានផងដែរហុងគ្រីទទួលយកជនអន្តោប្រវេសន៍មកពីតំបន់ដើមមកពីដែលធ្វើដំណើរមកដល់ទឹកដីអឺរ៉ុបតើលោកនាយករដ្ឋមន្ត្រីហុងគ្រីមិនខ្លាចសហភាពអឺរ៉ុបផ្ដាច់ជំនួយថវិកាទេឬក៏យ៉ាងម៉េចដែរបុផា ចៅសភ័នលោកវីកទ័រអូបានធ្លាប់បានជួយគុនតឡាការយុទ្ធធរអឺរ៉ុបដែលបានសម្រេចឲ្យហុងគ្រីនឹងចាញ់ក្តីនៅក្នុងបណ្ដឹងតវ៉ាពីរឿងការដាក់កំហិតឲ្យទទួលជនភៀសខ្លួនមកក្នុងទឹកដីអឺរ៉ុបលោកអូបានសភ័នមិនខ្លាចនឹងតវ៉ាប្រឆាំងទៅនឹងការសម្រេចរបស់គណៈកម្មការអឺរ៉ុបពីព្រោះតាមពិតទៅលោកអាចមានផ្លូវដើរក៏ឡាផ្សេងបើសិនជាគ្មានជំនួយពីអឺរ៉ុប លោកអបបានសភ័នមិនខ្លាចនឹងតវ៉ាប្រឆាំងទៅនឹងការសម្រេចរបស់គណៈកម្មការអឺរ៉ុបពីព្រោះតាមពិតទៅលោកអាចមានផ្លូវដើរក៏ឡាផ្សេងបើសិនជាគ្មានជំនួយពីអឺរ៉ុបលោកអបបាននេះសភ័នមិនដែលលាក់បាំងទេពីជំហររបស់លោកដែលកោតសរសើរប្រធាននាយកបាយអន្តរប្រវេសន៍នោះហុងគ្រីវិញក៏នឹងអាចងាកទៅរកពឹងរុស្ស៊ីដែលតាមពិតទៅកំពុងខ្លាចជាគូប្រជែងខ្លាំងហើយនឹងជាប្រទេសគំរាមកំហែងសហភាពអឺរ៉ុបសហភាពអឺរ៉ុបកំពុងតែតាមដ
ពីបារម្ភថាដោយធ្វើនយោបាយប្រជាពិធាត់បំផិតបំភ័យប្រជាជនយ៉ាងដូច្នេះគឺថាលោកអបបាននេះកំពុងតែខ្លាចជាមេដឹកនាំផ្ដាច់ការរបស់ប្រទេសសមាជិកមួយរបស់សហភាពអឺរ៉ុបតាំងតែពីឆ្នាំ2008មកសោះផងលោកអបបានគឺថាបានធ្វើនយោបាយជាច្រើនដើម្បីបិទគប់សម្លេងប្រឆាំងនឹងលោកជាពិសេសនៅក្នុងនយោបាយប្រឆាំងជនអន្តោប្រវេសន៍នេះ មនុស្សស្និទ្ធនឹងលោកបានប្រមូលទិញគ្រប់គ្រងប្រព័ន្ធផ្សព្វផ្សាយទូរទស្សន៍មួយភាគធំនៅហុងគ្រីនៅក្នុងពេលដែលកាសែតឬក៏វិទ្យុឯករាជ្យដែលហ៊ានសរសេររិះគន់នយោបាយរដ្ឋាភិបាលរបស់លោកគឺត្រូវបានបិទបិទជាបន្តបន្ទាប់ឬក៏ត្រូវបានពិន័យជាប្រាក់នៅក្នុងបទចាត់ប្រកាសថាសរសេរព័ត៌មានមិនពិតហើយនៅក្នុងក្របខណ្ឌប្រឆាំងនឹងជនអន្តោប្រវេសន៍នីតិសម្ព័ន្ធរដ្ឋាភិបាលរបស់លោកអបបានគឺថានៅបានកាត់ផ្ត
www.khmer.rfi.fr បាត់ជូកានៅក្នុងចំណោមឧបករណ៍ភ្លេងខ្មែរជាច្រើនសាដៀវជាឧបករណ៍ភ្លេងមួយប្រភេទដែលមានលក្ខណៈពិសេសដោយសារតែវាមានខ្សែតែមួយដែលធ្វើឲ្យចំណាយពេលវេលាច្រើនទម្រាំតែរៀនចេះឧបករណ៍ភ្លេងនេះគេហៅផ្សេងម្យ៉ាងទៀតបានថាខ្សែដៀវអាចតន្ត្រីខ្សែឯកនិងខ្សែមួយក៏បានខុសពីឧបករណ៍ភ្លេងខ្មែរដទៃទៀតសាដៀវនេះប្រហែលជាមានអ្នកចេះលេងស្ទាត់ជំនាញតិចតួចណាស់យ៉ាងណាក៏ដោយយុវជនមួយចំនួនដែលកំពុង
Khmer. Sau mình chỉ sẽ bắt giữ cả và sau phía xây đá chỉ cả chạm xài lăng bình. ខ្ញុំចេះលេអุปกรณ์ស្ដាប់ដៀននឹងតាំងពីបេក្ខដាឆ្នាំ2015តំបងនោះដោយសារតែខ្ញុំធ្លាប់បានលើសំឡេងឧបករណ៍នោះដោយចៃដន្យតាមរយៈខ្សែរឿងភាគមួយរបស់ខ្មែរនឹងបន្តមកទៅក៏ចូលចិត្តស្ដាប់សំឡេងនៃឧបករណ៍ស្ដាប់ដៀននឹងបន្តអត់ដឹងថាតើរស់ស្ដាប់នៅណាឯងកញ្ញាឆាដានីនិស្សិតឆ្នាំទី4ផ្នែកអក្សរសាស្ត្រខ្មែរនៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញបានចាប់ផ្ដើមរៀនឧបករណ៍ភ្លេងសាឌីវនេះ
ខ្សែមួយត្រូវបានគេស្គាល់ថាជាឧបករណ៍តន្ត្រីនៃបដូងដោយនៅពេលលេងគេត្រូវយកទៅដាក់ផ្ទឹមនៅទ្រង់ខាងឆ្វេងត្រង់ចំណុចនេះហើយដែលធ្វើឲ្យស្ត្រីមួយចំនួនអាចស្ទាក់ស្ទើរក្នុងការរៀនឧបករណ៍ភ្លេងមួយនេះ អត់បានគិតដល់រឿងនោះស្វែងមិនតិចអត់បានគិតតែគាត់គាត់ថាស្រឡាញ់ហ៊ានហ្មងហើយចាប់អារម្មណ៍ថាអូបាយជាគេគិតអញ្ចឹងហើយមិនគាត់ហ៊ានអីអញ្ចឹងណាបើតែបើចំពោះនៅក្នុងក្រុមរបស់ខ្ញុំវិញក្រុមដែលខ្ញុំហ៊ានបួនអ្នកហ្នឹងគឺខ្ញុំមិនដែលទទួលបានពាក្យបែបហ្នឹងពីពួកគាត់ទេពួកគាត់មានតែលើកទឹកចិត្តអីអញ្ចឹងណាទាំងខុសទាំងអីហ្នឹងបើតាយើងស្អីម្នាក់ឯងណាមិនដែរគាត់ផ្ដល់តម្លៃឲ្យអត់ដ
การเรียนอุปกรณ์สัตว์เดียวนี่การจัดอัมพีจัดจราจรเชียงมีในทัศน์สัตว์หลังในอุปกรณ์เพลงขึ้นมาตามพัดยมสัตว์หลังจราจรเดียวคือจะอุปกรณ์มวยได้มีเนี่ยแจ็คติดมังคอดให้การเรียนหรือว่าสัตว์เดียวเสียดเศร้าคือปีบาฉันเติมเพื่อยมมีเนี่ยแจ็คติดมังคอดให้การเรียนหรือว่าสัตว์เดียวเสียดเศร้าคือปีบาฉันเติมเพื่อยมมีเนี่ยแจ็คติดมังคอดให้การเรียนหรือว่าสัตว์เดียวเสียดเศร้าคือปีบาฉันเติมเพื่อยมมีเนี่ยแจ็คติดมังคอดให้การเรียนหรือว่าสัตว์เดียวเสียดเ
dương sẽ phải cột sợi điếu tới cả đám được ruột hái thay toàn và sân bởi âm nhạc thay toàn cái sợi điếu nó bị viết ấy dương ngập lại dầu bàn này dương thở mưa và nập thở mưa lừa sợi điếu nó bị cột với mù rồi nét viên miên các ba cùng phui vậy ạ chẳng
ແມ່ນແຕ່ນໂຕຄືປະບາກສໍາລັບແນັກໃຫ້ແນັກຈັ່ງຮຽນກໍປະບາກໄດ້ດາສາຕາອັດໃຊ້ມີສາລາໂດຍຈະຈະສາຍຜູ້ຂ້ອຍຕົວຄືມາຮຽນນີ້ຄືຍັງຮຽນຕາມອັນຈະທັນຕາມສັນຍາພໍສາລານະຍັງສົມເກມາຕ້ອນຕາຮຽນໃຫ້ຍັງເຈິງສົມເຈີນລູກຄູທາງ ไรสติลนั่นมาช่วยบังคับพวกยืนตีมวยเดี๋ยวซาตะเกออัดตอนก่อประกอบมวยนั่นวิจิตรประกอบได้ประบาดเห็นจริงเกย์ให้ยืนมีสไตล์ต่อมวยจริงเต้ถอยเกย์ก็ทักบอกเกย์จ้องเห็นประกอบเพลงขึ้นมาแต่เกย์เงี้ยเช่นในโครงการปราหนุ่มใบประกอบระบอชีวิตการไม่บ้านเกย์เต้จะเห็นประกอบเพลงเป็นยังเรียนเลงอัดเสื้อบ้านชราอัดแก่เฉินเนี่ยไอเลงบ้านชราแก่นะคะในโครงการดิจิเนอร์ต้องวงเพลงการโบราณในโครงวงเพลงอะไรให้นะวงเพลงอะไรแล้วคือยืนเลงจิตใจแบบร้อ
เล่นโจชวนอุปกรณ์ดนตรีเพียงจังแบนแต่ดนตรีแต่จุจัดสไลน์หนึ่งจังจูรวมไทยแต่สายอุปกรณ์เพลงนี้แต่งสุพีนักดนตรีกำปองแต่สปีอุปกรณ์เพลงนี้เติมสมได้ในตามที่ตั้งมวยจำนวนเท่าไหร่เห็นจริงแต่บันทึกจับมาเรามายังเช่นเนี่ยต้องมีเลยเชียร์ครอบเล่นเดือนสไลน์จึงเติมในขนมแก่การที่สุขาสไลน์ในขนมแก่ในขนมสั่งที่บ้านเดือนหนึ่งใจตัดบ้านเสร็จปั๊กนั่นแหละเลยเชียร์เล่นเลยสั่งที่ เนื้อกับดอเนื้ออัดกับดอปะยากาเซ็งเซ็งในโครงการที่เนื้อที่เทจุดดาวสำหรับย้อมจิลึกติมวยในขนมจุบวัดพอย้อมคือย้อมยกบานการอุปกรณ์สตีลนี้เติมปฏิชุปนเนื้อเป็นอย่างย้อมตัวบานการผลักดอตเรียนในปฏิชุปนมวยชั้นน้ำให้เนื้อเป็นนู้คือย้อมบานโซเนื้อสตีลนู้จำนวนปีเลือกสำหรับจุ่มเชิดชุปนเลือกติมวยจิลักษณะใบตรงตรีทอมให้เลือกติฟีจิลักษณะใบ แหล่งนาทาเรียนเพื่อจุดบอกสอบสำหรับผู้เกย์ไอ้เลือกที่มวยนั่นคือเมียนกาจำตัวบ้านจำนาปรามจิตรานปีสำนักปวดปัจจัยจนจุดป้อนกับดูเชียจนบอร์ติมาจำนวนได้ก็ช่างเอาให้ไอ้บัญชีสัตว์เลี้ยงไส้แต่มวยอาจลืมสำเร็จเข้าขอกเหนียให้สำเร็จระวังเวียคือหลงงุ้มให้ทั่วเยอะแม่ร้องท่าเข้าไฟปีบันไตรสมัยจิตรานเมียนกาสำเร็จเวียคือแหล่งนาทาเช่นปิดดวงจัดจราน สำหรับดันนี้บาสเซนจิมินออกแก้กวาดจังคลายจิกรูบังเรียนอุปกรณ์เพลงขมายโบราณนี้หนึ่งจังจารมเลจุมเนตดังดาลครูนิ้นตะกันเนี่ยดาสลายเสือปะโบราณขมายตีมวยคือจังสับสายครั้งนี้เลยแค่จังโจหงชีวิตแท้คือตั้งสลาเห็นไอ้กระโจนหนึ่งจังหมายคือก็อักกรอบกองหนึ่งจังได้ยังจังโจงสับสายให้ยังจังปะเหียนเดี๋ยวที่ก็ท่าบาสเซนจิมินออกแก้ยังเหมือนเมื่อไปผัวไอ้บาสเซนจิมินออกท่าบังยมเห็นแท้ยมอัดใช้เหมือนเลยตือเนี่ยจะนอนคอยเต้ เดี๋ยวดูจะเห็นให้กลับตกเขื่อนเองจังนะมีในทางดูจะหลุดหัวบางยมจะบอกว่าเห็นให้กลับไปเห็นมาพวกยมยมกับแจ๊ดได้จำปูสุพีวันยุลเคยแทะแกได้บานศึกษาอุปกรณ์เพลงขมายมุ้ยในขนมจำนวนอุปกรณ์เพลงเพลงเตี้ยก็ชีจำนวนจับดามมุ้ยขนมแกจะรวมไทยแต่สร้างหนังแอบเพลียอุปกรณ์เพลงขมายได้จุบจุนปัจจุบันไอ้ฝูบานก็มันแต่ไว้ได้สำคัญนู้คือยังบางการอุปกรณ์เหมือนนี่ให้ยังแจ๊ดเลียนมี อย่างสมัยผมพัดขนมชีวิตยืงก็ยืงอ่านใหญ่บ้านท่ายืงอ่านกาเปียนหรือว่าปะทอดดวงตาหรือว่ายืงมุ้ยอย่างสมัยผมพัดก็ยืงอ่านบางฮันแต่กันเนี่ยได้อัดใจเมื่อในท่านเนี่ยได้ก็เอาบ้านดังอุปกรณ์นั้นบ้านสควอลคลับได้แม้แต่ในปีเด็กปุ่นยมมาเรียนยมสเปียร์เบียร์ไปกล่าวให้เกียรติสควอลเกสมันได้เอกสุตาเบียร์จิกิตารวมไว้ก่อนชื่ออุปกรณ์โตรอันยมปรับกิจสัตว์เดียวหรือก็ไอ้ยันไตรกิจฮะไอ้ยันไตรนั่งไอ้เก๊ในไอ้ตัวเจริญมวยได้ยื
ដែលជា RFI នៅពេលនេះកម្មវិធីព័ត៌មានរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការជួយចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកអរគុណស៊ីថាជួយបញ្ជាខាងផ្នែកបច្ចេកទេសនៅពេលនេះខ្ញុំប៉ុនសុផាន់និងសហការីវិជ្ជាបរិញ្ញាអន្តរជាតិ RFI សូមអរគុណសូមជម្រាបលា